ក្រុមហ៊ុនផលិតឡាន JAC សហការជាមួយនឹងក្រុមហ៊ុន Huawei ផលិតឡាន Maextro S800 ដែលជាឡានប្រណិតបំផុតបងប្អូនចង់ឃើញអត់បន្តិចទៀតខ្ញុំនឹងបានជួបផ្ទាល់ហើយខ្ញុំនឹងថតឡាននេះផ្ទាល់ដើម្បីចែកជូនបងប្អូនបានទស្សនាថ្ងៃដែលយើងទន្ទឹងរង់ចាំបានមកដល់ហើយបងប្អូនគឺជាថ្ងៃរបស់ JAC តែម្ដងគឺជាព្រឹត្តិការណ៍ដ៏ធំជាងគេប្រចាំឆ្នាំគឺ JAC Day 2025ដែលនឹងធ្វើឡើងនៅទីក្រុងខ្វងចៅនិងទីក្រុងស៊ូហៃនៃប្រទេសចិនព្រឹត្តិការណ៍នេះប្រកាសជាអស្ចារ្យខ្លាំងមែនទែនបងប្អូននៅក្នុងព្រឹត្តិការណ៍នេះនឹងមានការបញ្ចេញនៅរថយន្តថ្មីថ្មីជាពិសេស concept car របស់ JAC ព្រមទាំងមានការដាក់តាំងបង្ហាញរថយន្តដែល JAC Cambodia នឹងយកមកលក់នៅប្រទេសកម្ពុជាលើសពីនឹងទៅទៀតអ្នកដែលចូលរួមក្នុងកម្មវិធីនេះនឹងមានឱកាសបើកបរសាកល្បងរថយន្តរបស់ JAC ស៊េរីទំនើបទំនើបថ្មីចុងក្រោយបង្អស់ព្រមទាំងមានព្រឹត្តិការណ៍និងសកម្មភាពពិសេសពិសេសដែលតំណាងខាង JAC Cambodia នឹងចូលរួមគ្រាន់តែលើព្រឹត្តិការណ៍ JAC Day វិញណា admin ទ្រាំអត់បានសោះតែម្ដងហើយ admin នឹង review អំពីឡានថ្មីថ្មីរបស់ JAC ជូនបងប្អូនបានទស្សនាកំសាន្តជាពិសេសព្រឹត្តិការណ៍ដែល JAC រៀបចំជូនណាណាបងប្អូនដោយសារតែនៅក្នុងព្រឹត្តិការណ៍ហ្នឹងតាមមើលតាមវីដេអូឆ្នាំចាស់ចាស់ឃើញថាវាពិតជាពិសេសខ្លាំងមែនទែនបងប្អូនទាំងអស់គ្នាហើយវីដេអូដែលខ្ញុំកំពុងតែបង្ហាញនេះគឺជាព្រឹត្តិការណ៍ដែលកើតឡើងកាលពីឆ្នាំ2024ទេអញ្ចឹងនៅក្នុងឆ្នាំ2025ហ្នឹងនឹងមានអ្វីកាន់តែពិសេសលើសនឹងទៅទៀតអ្វីដែលកាន់តែពិសេសហ៎បងប្អូនគឺមាន VIP section ដែលយើងនឹងជួបជាមួយនឹងឡានស៊េរីថ្មីគឺ Huawei Maextro S800 ដែលបានសហការជាមួយនឹង JAC ដើម្បីផលិតឡាននេះឡើងហើយឡាននេះគឺជាឡានប្រណិតបំផុតហើយចឹងបងប្អូនចង់ឃើញអត់បើសិនបើបងប្អូនចង់ឃើញចាំតាមដានជាមួយនឹងវីដេអូនៅពេលដែល admin បានទៅចូលរួម admin នឹងធ្វើវីដេអូអំពីឡាននេះចែកជូនជាបទពិសោធន៍ក៏ដូចជាការ design ថ្មីៗជូនបងប្អូនមើលតែម្ដង។